ต้มยำเครื่องสมุนยำนี่เครื่องซ้ำในยำเมียนนี่ยำผอมมักอะจะมวยยำปะกองโอหลังโอคลังเหมือนเต้นมองนี่หลังสระสระมองให้มักเรื่องกว่าทำไมเดี๋ยวนี้ต่อมาเตี้ยยำเมียนละขุยสาวรวมแดงโกสกรีตำซอตำกระหอมจะมวยยำมาเตะตุ่มเมียนสัตว์โจลสัตว์บ้างให้ยำสัตว์ป่าหือนี่ต่อมาเตี้ยยำเมียนกรดตำปรังเป็นป๊อจะมวยยำมันนอกมาพลายต่อหาไล่จับด้านเธอจะมวยยำแต่งออกนี้แต่บองไล่ยำจับด้ามเลี้ยงปะกองจะมวยนั่งหมักเนี่ยสะอาดสันโอ้ปะกองบางเยอะมันโอ้เหม็นเต้นเนี่ยหลังสระสระนอนมองนี่ต่อมาเตี้ยยำจับด้ามจับแผลโอ้ยเนี่ยสัตว์ป่าคือเยอะอ่ะโอ้เหม็นเต้นมอง
ខ្ញុំចាប់ផ្ដើមហាន់មឹកនេះបន្ទាប់ពីរៀបចំគ្រឿងរួចហើយឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ស្ករនេះប្រេងឆាយើងក្តៅហើយខ្ញុំចាប់ផ្ដើមដាក់លេងខ្ទឹមសខ្ទឹមក្រហមគល់ក្រៃម្ទេសជាមួយនឹងល្បុយសើចនេះឥឡូវហ្នឹងគ្រឿងយើងបានឈ្ងុយហើយខ្ញុំដាក់ម្ទេសចិញ្ច្រាំចូលហូបចិញ្ច្រាំស្ករក្រហមបន្តទៀតខ្ញុំចាក់ខ្ទិះដូងចូលចាក់ទឹកនេះបន្ទាប់មកទៀតខ្ញុំដាក់ការ៉ុតចូលនេះឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់បន្លែចូលបន្ទាប់មកទៀតខ្ញុំដាក់ទឹកត្រីដុំស៊ុបខ្នុរដុំតុងយ៉ាំហើយនឹងម្ទេសទុំនេះបន្ទាប់មកទៀតខ្ញុំដាក់បកងជាមួយនឹងមឹកចូលចាក់ទឹកថែមបន្តិចអូឡើងចំណងមែនតើហ្មងណាអូយគាត់ទៅបោកមកខ្លួនឡើងឈ្ងុយមកហ្មងណានេះញឹកដាក់ទឹកដោះគោឆៅចូលអូយនេះស្លរបស់យើងតំណងញ៉ាំខ្លាំងមែនតើហ្មងណាឲ្យបកងមួយឡើងនេះបកងធំនេះបន្តមកទៀតខ្ញុំដាក់ជីណាចូលអូអញ្ចឹងទៅថែមក្លិនហឹរឈ្ងុយទៀតស្លរបស់យើងតំណងញ៉ាំមែនតើហ្មងណានេះឥឡូវនេះសម្លរបស់យើងឆ្អិនហើយតោះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូឡើងតំណងមែនតើហ្មងណាជាតិមែនតើអូយផ្គារបស់យើងល្អមែនតើណា
បកងសាំមិនទៅដល់ផ្អែមហ្មងណាអរគុណអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូរបស់ខ្ញុំបាយបាយ